ក្នុងរបស់មនុស្សស្រីយើងពាក់ប្រចាំថ្ងៃគឺថាមានច្រើនប្រភេទបើសួរថាម៉ូតអាវក្នុងណាដែលលក់ដាច់ខ្លាំងជាងគេហើយតម្លៃសមរម្យជាងគេអ្នកតគ្នាគឺថាម៉ូតនេះតម្លៃសមរម្យខ្លាំងហើយបើថាសាច់ពាក់ស្រួលពាក់អ្នកតគ្នាគឺថា10លើ10មកបងហើយម៉ូតនេះអ្នកតគ្នាសំខាន់គេធ្វើពីមុខគេមកខ្សែពីរគឺថា sexy មែនតែនម៉ូតនេះមកវគ្គនេះអ្នកតគ្នាគឺថាលេង2ពណ៌ដូចកាមុនទៀតទេណាចេ4ពណ៌ឲ្យបងរើសហ្មងតម្លៃធូរថ្លៃបែបនេះអ្នកតគ្នាតែ10000នេះហើយទទួលបានគុណភាពអាវបែបនេះហើយបងកុំគិតយូរដាក់ខ្មៅម្នាក់មួយអាវពីរអាវបីអាវតុកផលអ្នកតគ្នាគឺថាតម្លៃធូរថ្លៃខ្លាំងហើយសំខាន់ស្រួលពាក់ហ្នឹងហ្មងចង់បានពណ៌ក្រហមពណ៌ sexy ពណ៌ខ្លាពណ៌ sexy ពណ៌ខ្មៅសុភាពពណ៌សសុភាពអ្នកតគ្នាអាចជ្រើសរើសបែនយើងមានឡើង4ពណ៌ឯងចំពោះ size គឺថាយើងមានពី42ដល់43មកត្រូវ size មួយនេះអាចដាក់កំងយកបែនម៉ូតនេះមកមកឆាប់កំងព្រោះតែអស់ស្តុកលឿនមែនតែនម៉ូតនេះបើសិនជាបងអូនដែលមានដើមទ្រូងតូចតូចល្មមៗមកបងអូនយកម៉ូតនេះគឺថាអត់ខកបំណងទេគឺថាជួយលើកជួយទាញដើមទ្រូងយើងឲ្យឃើញស្អាតហ្មងសាច់ប៉ុងពីខាងក្នុងកលប្រហែលជា20ទៅ30%បងបង។